ទាំងអស់គ្នាបើសិនជាទាំងអស់គ្នាទៅប្រទេសដែលគេនិយាយភាសាអង់គ្លេសឬក៏ទៅប្រទេសដែលយើងអាចទាក់ទងគ្នាជាភាសាអង់គ្លេសអញ្ចឹងទាំងអស់គ្នាអាចចេះកំងអីវ៉ាន់ឬក៏កំងម្ហូបអាហារនៅក្នុងភោជនីយដ្ឋានហើយឬនៅបាទនៅក្នុងមេរៀននេះគឺជាការសន្ទនាខ្លីរវាងអ្នកទិញហើយនិងអ្នកលក់ដែលអ្នកទិញគាត់កំងសាឡាត់បាទសាឡាត់នៅក្នុងភោជនីយដ្ឋានហ្នឹងហើយអញ្ចឹងយើងមើលទាំងអស់គ្នាការទិញអាហារនៅក្នុងភោជនីយដ្ឋានបាទ buying food in a restaurant អូខេចឹងA នឹងគឺជាអ្នកលក់ឬក៏ waiter waitress ហើយ B គឺជាអ្នកទិញឬក៏អតិថិជនបាទចឹងA អ្នកលក់គាត់រាក់ទាក់ភ្ញៀវហើយ how can I help you hi how can I help you បាទចឹងគាត់ថាសួស្ដីតើខ្ញុំអាចជួយអ្នកដោយរបៀបណាបាទចឹងក្នុងន័យនេះអ្នកលក់គាត់ចង់សួរថាតើអ្នកត្រូវការអ្វីបាទអញ្ចឹងនៅក្នុងភាសាអង់គ្លេស how can I help you អញ្ចឹងភ្ញៀវគាត់ឆ្លើយមកវិញ Hi how much is this tuna salad Hi how much is this tuna salad បាទដូចនៅក្នុងវីដេអូមុនអញ្ចឹង tuna គឺជាត្រី tuna ណា tuna salad គឺជា salad ដែលមានបន្លែលាយជាមួយត្រី tuna បាទអញ្ចឹងគាត់សួរថាសួស្ដីតើ salad ដាក់ត្រី tuna នេះថ្លៃប៉ុន្មានបាទ Hi how much is this tuna salad អញ្ចឹងអ្នកលក់គាត់ឆ្លើយមកគាត់ថា it's $7.20 បាទ it's $7.20 បាទ 20 ហ្នឹងគឺ20 cents ប៉ុន្តែនៅក្នុងភាសានិយាយយើងអត់ដាក់ cent ទេគ្រាន់តែយើងហៅថា$7.20 គេយល់ថា$7ហើយ20ហើយ20 cent បាទវាគឺអស់7វាគឺតម្លៃ$7.20 cent បាទអញ្ចឹងសាឡាត់ត្រី tuna មួយចានហ្នឹង$7.20 cent បាទអញ្ចឹងអ្នកទិញគាត់ឆ្លើយវិញថា Okay fine and this mineral water បាទ Okay fine and this mineral water កន្លែងនេះគឺគាត់យល់ព្រមនឹងតម្លៃគាត់ថា Okay ល្អហើយយកទឹកសុទ្ធនេះផងបាទ and this mineral water mineral water គឺទឹកសុទ្ធបាទទឹកសុទ្ធទឹកបរិសុទ្ធអញ្ចឹងបើតែគាត់យល់ព្រមគាត់នឹងយកសាឡាត់នឹងមួយចានហើយនឹងយកទឹកសុទ្ធមួយផងបាទ Okay fine and this mineral water អូខេអញ្ចឹងអ្នកលក់គាត់ក៏ប្រាប់តម្លៃសរុប That's $9.70 That's $9.70 បាទអញ្ចឹងនោះគឺអស់$9.70 cent បាទអញ្ចឹងតម្លៃសាឡាត់ហើយនឹងទឹកសុទ្ធនោះសរុបអស់$9.70 cent here you are បាទអញ្ចឹងអ្នកលក់គាត់ដកលុយឲ្យទៅsorry អ្នកទិញភ្ញៀវគាត់ដកលុយឲ្យហើយគាត់ថា here you are នេះលុយបាទនេះលុយអញ្ចឹងអ្នកទិញគាត់ក៏ឆ្លើយវិញអ្នកលក់គាត់ឆ្លើយវិញ sorry ខ្ញុំច្រឡំរហូតអញ្ចឹងគាត់ថា thank you have a nice day thank you have a nice day បាទអញ្ចឹងអ្នកលក់គាត់ថាអរគុណសូមមានថ្ងៃល្អបាទ have a nice day សូមឲ្យមានថ្ងៃល្អបាទអញ្ចឹងអ្នកទិញគាត់ក៏ឆ្លើយវិញ thanks ឬក៏ thank you ក៏បានកន្លែងនេះ thanks ឬក៏ thank you អរគុណបាទគាត់អរគុណដូចគ្នាអញ្ចឹងខ្លីទេងាយហ្នឹងហើយតោះយើងមើលទាំងអស់គ្នាម្ដងទៀតតាំងពីដើមមកHi how can I help you Hi how much is this tuna salad It's $7.20 It's $7.20 Okay fine and this mineral water Okay fine and this mineral water
That's $9.70. That's $9.70. Here you are. Here you are. Thank you. Have a nice day. Thank you. Have a nice day. Thanks. Okay. ចឹងជា functional language ជាការសន្ទនាប្រចាំថ្ងៃចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាអាច learn បានពីវីដេអូហ្នឹងអរគុណសម្រាប់ការទស្សនាបងប្អូនគ្នាខ្លីទេវីដេអូហ្នឹងហើយជួបគ្នានៅវីដេអូបន្ទាប់បាយបាយ